បាទបាទជំរាបសួរពុកម៉ែបងប្អូនចូលឆ្នាំហើយថ្ងៃនេះអឺសុំចូលធ្វើការឲ្យបានលឿនព្រោះចូលឆ្នាំនេះវារៀងជ្រុលដៃជ្រុលជើងបន្តិចបងប្អូនជ្រុលដៃជ្រុលជើងជួបជុំញាតិមិត្តបងប្អូនលោកយាយលោកតាប្រគេនចង្ហាន់ប្រសង់ទៅវត្តទៅវាជ្រុលដៃលើសពីធម្មតាអញ្ចឹងយើងប្រឹងធ្វើការឲ្យបានតាន់ពេលតិចទៅគីឡូចុងខែអញ្ចឹងទៅគេមានបុណ្យឲ្យបាទអញ្ចឹងឆាប់ចូលធ្វើការហើយដល់ឆាប់ចូលធ្វើការថ្ងៃនេះឆ្លៀតម៉ោងម៉ោងចង់ម៉ោងហើយបាទខ្ញុំឆ្លៀតធ្វើវីដេអូ live show មួយបាទខ្ញុំ live បន្តិចចុះបាទជាការចូលរួមចំណែកទៅដល់សង្គមជាតិបាទសងគុណដល់សង្គមជាតិយើងមិនបានធ្វើអ្វីធំដុំដូចជាថ្នាក់ដឹកនាំធំធំនៅក្នុងការអឺជួយជាតិមាតុភូមិយើងធ្វើបានមួយផ្នែកណាក៏យើងចូលរួមមួយផ្នែកហ្នឹងតិចតួចបាទអញ្ចឹងថ្ងៃនេះខ្ញុំចង់ធ្វើវីដេអូឃ្លីបខ្លីហ្នឹងតាក់ទងទៅនឹងរឿងជំនឿបន្តិចបងប្អូនណាជំនឿពីព្រោះខ្ញុំឃើញជំនឿនៅស្រុកយើងកាន់តែច្រាក់ចាក់ជ្រៅថាពីដើមវាជ្រៅឥឡូវក៏នៅតែជ្រៅដែរចាក់ជ្រៅនៅក្នុងរឿងដែលពុំសមទំនងមានច្រើនអឺខ្ញុំប្រហែលថ្ងៃមុនខ្ញុំថ្ងៃចូលឆ្នាំហ្នឹងខ្ញុំឮព្រះអង្គគ្រូគូសុភាពបាទលោកទេសអំពីរឿងរឿងសីវលីបងប្អូនណារឿងសីវលីអញ្ចឹងសីវលីអ្នកឯកទេសអ្នកគេហៅថាអេតតកៈផ្នែកលៀបហើយដល់ទៅលោកទេសរឿងអ្នកឯកទេសលៀបអញ្ចឹងអឺមានគ្រូគ្រូមួយចំនួនគេឆ្លៀតឱកាសបាទឆ្លៀតឱកាសគេយកคลิปរបស់លោកទៅកាត់តកាត់តទៅដាក់រូបសំណាក់អឺសីវលីហើយគេបានប្រាប់ថាបើចង់បានលៀបទៅបូជាសីវលីបាទបូជាសីវលីហ្នឹងគឺយកអីទៅបូជាគេមានគ្រឿងបូជាច្រើន4 5មុខអីចឹងទៅហើយក្នុងនោះគឺមានទឹកឃ្មុំបាទទឹកឃ្មុំប្រមាណដបប្រមាណលីត្រអីចឹងទៅប្រមាណដបប្រមាណកែវអីចឹងទៅដើម្បីអីការដែលយើងទៅបូជាបែបហ្នឹងគឺដើម្បីបានទ្របណាបានលៀបបាទអញ្ចឹងការបូជាសីវលីឈ្មោះថាបានលៀបអាហ្នឹងបើយើងចង់បានលៀបបើយើងចង់មានលៀបមានជ័យមានលុយមានកាក់យើងទៅបូជាសីវលីទៅពីព្រោះសីវលីអ្នកអ្នកគេថាឯកទេសអ្នកបកកែខាងទ្របអ្នកដែលថាកំពូលអ្នកមានលៀបហ៎បាទអ្នកមានលៀបហើយអញ្ចឹងខ្ញុំចង់ជំរាបថាសីវលីជាអ្នកអេតតកៈខាងផ្នែកកំពូលខាងមានលៀបវាជារឿងត្រឹមត្រូវប៉ុន្តែដែលថាយើងចង់បានលៀបយើងទៅបន់សីវលីដើម្បីបានលៀបវាជារឿងខុសវាជារឿងមិនត្រឹមត្រូវអត់ត្រូវទេបងប្អូនណាពីព្រោះមូលហេតុដែលសីវលីបានលៀបជាអេតតកៈកំពូលភិក្ខុដែលជាអ្នកបានលៀបនោះសីវលីមិនមែនទៅបូជារូបសំណាក់ណាមួយទេមិនមែនទេមិនមែនដូចយើងទៅបូជារូបសំណាក់សីវលីដើម្បីបានលៀបទេពីព្រោះសីវលីមិនធ្វើហេតុអញ្ចឹងទេបាទតែបើថាសីវលីបានបូជាក្នុងនោះមានចំណុចដែលលេចធ្លោវាមានទឹកឃ្មុំហើយនឹងទឹកដោះណាទឹកដោះទឹកដោះស្រស់ហ្នឹងចំណុចលេចធ្លោប៉ុន្តែគ្រឿងផ្សំក្នុងការនោះដើម្បីប្រកួតប្រជែងគ្នានៅក្នុងការធ្វើចង្ហាន់ផលិតថ្វាយព្រះសង្ឃដែលមានព្រះសម្មាសម្ពុទ្ធជាប្រធានហ្នឹងនៅក្នុងនោះគឺមានទឹកឃ្មុំនឹងដែរទឹកឃ្មុំទឹកទឹកទឹកដោះស្រស់ទឹកដោះស្រស់អញ្ចឹងទៅហើយជាមួយនឹងគ្រឿងផ្សំប្រមាណជា4 5មុខបញ្ចូលគ្នាទៅជាវត្ថុប្រណិតហើយគេធ្វើកម្មវិធីបូជាថ្វាយចង្ហាន់ព្រះសង្ឃដោយមានព្រះពុទ្ធជាប្រធានអញ្ចឹងសីវលីដែលបានបន់បានអានិសង្ស ទៅជាអ្នកកំពូលឯកខាងផ្នែកមានលៀបហ្នឹងគឺបូជាចង្ហាន់ព្រះសង្ឃដែលមានព្រះសម្មាសម្ពុទ្ធជាប្រមុខហើយជាប្រធានហើយក្នុងនោះគឺថាសីវលីមានរបស់ពិសេសមួយគឺថាទឹកឃ្មុំទឹកឃ្មុំហើយនឹងទឹកដោះស្រស់ហ្នឹងហើយទឹកឃ្មុំដែលខ្លួនទៅយកបានមកអំពីព្រៃហ្នឹងក៏មិនបានទៅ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 ធ្វើឲ្យមេឃ្មុំនឹងស្លាប់ដែរគឺថាជាការបានមកដោយពិសេសណាបានមកដោយពិសេសគឺទៅដល់គឺអាឃ្មុំហ្នឹងគឺវាហើរចេញពីសម្បុកដោយបន្សល់ទុកអាទឹកឃ្មុំហ្នឹងហើយខ្លួនក៏បានកាច់ទឹកឃ្មុំហ្នឹងទឹកឃ្មុំហ្នឹងគេហៅគេហៅអីគេគេហៅហ្នឹងហើយបង្កងទឹកឃ្មុំបានទឹកឃ្មុំហ្នឹងយកទឹកឃ្មុំដើរមកស្រាប់តែមានគេសុំទិញដោយសារតែគេត្រូវការគ្រឿងផ្សំហ្នឹងដើម្បីធ្វើចង្ហាន់ប៉និតប្រគេនព្រះសង្ឃដែលមានពពុទ្ធជាប្រធានហ្នឹងសុំទិញដល់សុំទិញទៅដល់ឃើញអាតម្រូវការហ្នឹងវាត្រូវការទៅសីវលីហ្នឹងតួអង្គអតីតសីវលីហ្នឹងបានដំឡើងតម្លៃតម្លៃមួយហបកណៈគេឲ្យមកហបណៈក៏មិនលក់2កហបណៈ3កហបណៈ4កហបណៈរហូតដល់1000កហបណៈបាទ1000កហបណៈដល់តែថ្លៃប៉ុណ្្នឹងហើយក៏សីវលីអត់លក់ដែរលោកឆ្ងល់ថាហេតុអីក៏ទឹកឃ្មុំប៉ុណ្្នឹងគេឲ្យតម្លៃដល់ទៅ1000កហបណៈបើគិតពីមាសថាសឹងរាប់តម្លឹងអញ្ចឹងហេតុអីក៏របស់ប៉ុណ្្នឹងចុះសោះក៏មានតម្លៃខ្លាំងម្ល៉េះឆ្ងល់ក៏តាមចង់ដឹងមើលហើយក៏បានប្រាប់អ្នកទិញថាមិនអីទេអញ្ចឹងសូមអ្នកមានសេចក្តីខ្វល់ខ្វាយទៅចុះខ្ញុំនឹងចូលរួមដោយមិនចាំបាច់លក់អញ្ចឹងរបស់ហ្នឹងគឺថាខ្ញុំនឹងទៅរៀបចំដើម្បីទៅប្រគេនព្រះសង្ឃដែលមានពុទ្ធជាប្រធានហ្នឹងហើយដោយលោកមានគេហៅថាបញ្ញាវៃឆ្លាតនៅក្នុងការធ្វើរបស់ហ្នឹងគឺទៅជារបស់ដែលប៉និតបាទប៉និតហើយក្នុងការប្រគេនហ្នឹងគេមានតាមលេខរៀងលំដាប់លំដោយដល់វគ្គសីវលីហ្នឹងអតីតសីវលីតួអង្គសីវលីហ្នឹងគឺដល់វេនដែលត្រូវចូលប្រគេនគឺប្រគេនចំវគ្គពពុទ្ធតែម្ដងពពុទ្ធហើយក៏បានអធិដ្ឋានតាំងចិត្តនៅក្នុងការថ្វាយដង្វាយដ៏ប្រណិតបាទដ៏ប្រណិតប្រសើរឧត្តមថ្លៃថ្លាហ្នឹងដើម្បីក្លាយទៅជាអ្នកកម្ពូលឯកខាងផ្នែកមានលៀបបាទលោកតាំងចិត្តអញ្ចឹងហើយការតាំងចិត្តហ្នឹងយូរមកហើយមិនមែនយើងមិនមែនលោកធ្វើបន្តិចបន្តួចទេបើយើងរាប់អំពីផែនដីឥឡូវនេះយើងមានផែនដីមួយដែលផែនដីពីការកកើតពីតូចដល់ធំពីធំដល់ការវិនិច្ឆ័យទៅវិញហ្នឹងបើយើងរាប់ថយក្រោយទៅប្រមាណជា91កាប់ផែនដីមុនដែលលោកបានធ្វើរឿងហ្នឹងណាបានធ្វើរឿងហ្នឹងហើយជាមួយនឹងបុគ្គលដ៏អស្ចារ្យគឺថាប្រសង់ហើយមានពពុទ្ធជាប្រធានទៀតមានតួអង្គពពុទ្ធទៀតអញ្ចឹងបើយើងរាប់អំពីគុណអំពីគុណដូចគុណពពុទ្ធព្រះអង្គដឹងពុកម៉ែបងប្អូនដឹងណាអេទេពិសោភគវៈអរហង្គសម្មាសម្ពុទ្ធោវិជ្ជាចរណសម្បណ្ណោសុគតោលោកវិទូអនុត្តរោពុរិសតមសារធិសត្ថាទេវមនុស្សានំពុទ្ធោបាទភគវៈនឹងអញ្ចឹងគុណពពុទ្ធគឺថាវិសេសវិសាលមិនអាចគណនាមិនអាចរាប់ប្រមាណបានគុណពពុទ្ធហើយមានគុណប្រសង់ទៀតមានអកសាវៈអាសីតិមហាសាវៈនិយាយទៅប្រសង់ដែលមានគុណធម៌ជាន់ខ្ពស់ជាច្រើនអង្គទៀតដែលអតីតព្រះសីវលីនឹងបានថ្វាយបានប្រគេនចង្ហាន់អញ្ចឹងមិនមែនរឿងធម្មតាទេណាការសីវលីធ្វើហ្នឹងហើយក៏ច្រើនណាស់ដែរហើយប៉ុន្តែក្នុងនោះគឺថាមានចំណុចដែលថាការពី91ផែនដីមុនដែលសីវលីបានធ្វើរឿងដ៏អស្ចារ្យហ្នឹងដែលបានសច្ចាអធិដ្ឋានក្លាយទៅជាអ្នកពូកែកំពូលឯកខាងផ្នែកមានលៀបហ្នឹងអញ្ចឹងសីវលីបានធ្វើរឿងដ៏អស្ចារ្យជាមួយនឹងបុគ្គលដ៏អស្ចារ្យមិនមែនដូចយើងដូចគេអ្នកឆ្លៀតឱកាសខ្ញុំថាអ្នកឆ្លៀតឱកាសទៅចុះបាទឆ្លៀតឱកាសដើម្បីថាឲ្យអ្នកដែលមានបញ្ញាបែបតិចតួចណាដែលប្រកែតែរឿងជឿគេឲ្យតែគេថាអីគឺជឿហ្នឹងឲ្យតែគេនិយាយអីបែបវិភាគទៅវាមានសមទំនងបន្តិចគឺថា ងាកជឿងាកជឿប៉ះជឿប៉ះជឿជួបជឿហ្នឹងក្រុមអ្នកបកែជឿហ្នឹងអញ្ចឹងគេបកែមានហេតុមានផលមានអីម៉ាតេម៉ាទិចលើកលិចកើកើតមកដើម្បីឲ្យវាសមទំនងទៅជឿបាទអញ្ចឹងអ្នកដែលរកវិធីល្បិចកិច្ចកលយុទ្ធសាស្ត្រដើម្បីឲ្យគេហៅថាតាក់មនុស្សណារៀបរៀបឲ្យចូលអន្ទាក់ជំនឿហ្នឹងអញ្ចឹងគេមានឧបាយវិធីនៅក្នុងការលើកឡើងហើយកេលចូលគៀងចូលនៅពេលដែលយើងចូលគឺប្រយោជន៍ត្រូវបានគេហើយអ្នកដែលបាត់បង់គឺយើងអ្នកខ្លះបាត់បង់ត្រឹមបូជាទឹកឃ្មុំម្ដងពីរដបតម្លៃម្ដងកន្លះលីត្រត្រឹមប្រហែល4 5ម៉ឺនអីចឹងទៅហើយ1លីត្រប្រហែលមួយដបប្រហែល2 3ដប4 5ដបប្រហែលអញ្ចឹងអាហ្នឹងក៏វាជាការខាត់បងដែរបើសិនបើយើងយកទឹកឃ្មុំហ្នឹងទៅប្រគេនព្រះសង្ឃដែលលោកមានបជនលោកអាចឆាន់បានលោកអាចយកអានឹងទៅធ្វើជាថ្នាំសង្កូវទៅត្រាំសមត្រាំកទួតព្រៃអីអានេះលយណាពិសេសហើយបើសិនជាសីវលីកាលដែលសីវលីនៅមានបជននៅឡើយទៅប្រគេនភិក្ខុសីវលីហ្នឹងអានឹងជារឿងត្រឹមត្រូវក៏ប៉ុន្តែនៅពេលដែលយើងយករូបសំណាក់ដែលជាគេឧទ្ទេសកចេតិយហ្នឹងជាចេតិយដែលឧទ្ទិសតំណាងគេរូបតំណាងបសីវលីហើយយើងយកទៅប្រគេនដូចជាប្រគេនសីវលីមានបជនមិនកើតមិនបានវាទៅមិនរួចបងប្អូនណាវាទៅមិនរួចអញ្ចឹងសីវលីគឺជាតំណាងតួអង្គអ្នកដែលមានលៀបកម្ពូលអ្នកមានលៀបប៉ុន្តែមិនមែនមានន័យថាឲ្យតែកម្ពូលអ្នកមានលៀបហើយយើងទៅបូជាកម្ពូលអ្នកមានលៀបយើងក៏បានលៀបដែរមិនអញ្ចឹងទេបងប្អូនណាវាគ្មានអញ្ចឹងទេវាមិនអាចវាទៅមិនរួចអញ្ចឹងបើសិនជាបងប្អូននៅតែបន្តការជឿបែបអញ្ចឹងអូយ៉ាប់ហើយខ្ញុំគិតថាយ៉ាប់មែនទេហើយពិបាកជួយណាមិននៅជាមានគ្រូអាចារ្យណាដែលអាចជួយពុកម៉ែបងប្អូនបានទេចង់បានលៀបចង់បានយុះចង់បានសក្ការៈបូជាចង់បានការចេះដឹងចង់បានអីគឺយើងធ្វើអារឿងហ្នឹងបានវាបានរបស់ហ្នឹងមិនមែនថាសីវលីកម្ពូលឯកខាងផ្នែកមានលៀបហើយយើងទៅគាត់បូជាទៅថ្វាយបង្គំទៅថ្វាយដង្វាយដល់សីវលីហើយយើងបានអញ្ចឹងដែរយើងមានលៀបមានសំណាងដែរវាទៅមិនរួចបងប្អូនណាវាគ្មានហេតុហ៊ានមានផលណាដែលអាចថាទៅអញ្ចឹងបានវាទៅមិនរួចពុកម៉ែបងប្អូនចង់ដឹងរឿងអេតតកៈរឿងសីវលីយើងទៅមើលបត្រៃបិដកបងប្អូនទៅមើលទៅអានកុំចេះតែជឿហើយរឿងបត្រៃបិដកនេះគឺថាពពុទ្ធបានបន្សល់ទុកពាក្យនៅក្នុងបត្រៃបិដកបងប្អូនចង់ស្ដាប់ពាក្យពពុទ្ធណាចង់អានពពុទ្ធចង់ទទួលពុទ្ធតម្រាស់ពុទ្ធដីកាទៅអានបត្រៃបិដកបត្រៃបិដកបងប្អូនណាអ្នកប្រាជ្ញខ្មែរយើងបានចងក្រងរៀបរៀងទុកមកហើយមានទាំងពីព្រះបាលីមានទាំងពីសេចក្តីប្រែពិសិដ្ឋណាស់ល្អណាស់ល្អមែនទែនបត្រៃបិដកហើយបើសិនជាមិនយល់មើលបត្រៃបិដកមិនយល់ដោយសារសម័យពីដើមមានព្រះអរហន្តលោកបានរៀបចំជាអដ្ឋកថាគេព្រះអរហន្តព្រះអដ្ឋកថាចារ្យហ្នឹងលោកបានរៀបចំជាអដ្ឋកថាណាជាពាក្យដើម្បីមកពន្យល់នៅក្នុងពាក្យនីមួយនីមួយពីព្រោះលោកជាព្រះអរហន្តលោកបានត្រាស់ដឹងមានពិសោធន៍ក្នុងរឿងនឹងផងយល់ពីពុទ្ធបំណងផងក៏អាចពន្លាសេចក្តីនឹងបានណាព្រះអដ្ឋកថាចារ្យដីកាចារ្យណារហូតទៅដល់មានអនុដីកាមានយោជនាពន្យល់នៅក្នុងសេចក្តីមួយមួយអំពីបត្រៃបិដកទៀតអញ្ចឹងបងប្អូនទៅមើលបើសិនជាចង់មើលរឿងអេតតកៈភិក្ខុហ្នឹងបងប្អូនទៅមើលបត្រៃបិដកលេខ40លេខ40ខ្ញុំអាចទៅរកបត្រៃបិដកនឹងឲ្យបងប្អូនមើលតិចខ្ទង់40បាទនៅក្នុងសភៅខ្ញុំមានព្រះកម្ពីបងប្អូនខ្ញុំរកឲ្យបងប្អូនមើលតិចបាទនេះបត្រៃបិដកលេខ40យើងទៅមើលរកអេតតកៈភិក្ខុបងប្អូនណាអេតតកៈអេតតកៈអេតតកៈយើងទៅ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 អេតតកៈភិក្ខុនេះបងប្អូនណាខ្ទង់លេខទំព័រលេខខ្ទង់40 50នេះមើលវេទិកាមកទង់លេខ50 52 53នេះបងប្អូននេះបាទយើងរកមកយើងក្នុង53ហ្នឹងមានអេតតកៈភិក្ខុ និយាយអំពីរឿងអេតតកៈភិក្ខុអឺអេតតកៈភិក្ខវេមេមសាវកានំភិក្ខុនំរតញ្ញូនំយតិទាំងអញ្ញាកោដញ្ញោមហាបញ្ញានំយតិទាំងសារីបតោអធិមន្តានំយតិទាំងមោគលានោធូតវេទានំយតិទាំងមហាកសបោទិបច្ចខុកានំយតិទាំងអនុរុទ្ធោអុចាកុលិកានំយតិទាំងភតិយោមញ្ជុសរានំយតិទាំងកលពតភតិយោសីហនេតិកានំយតិទាំងបណ្ដូលភិរពាជោធម្មកតិកានំយតិទាំងបណ្ណោមន្តានីបតោសង្ខតេនៈភាតសៈវិទ្ធារេនៈអដ្ឋੰបច្ចន្តានំយតិទាំងមហាកចាយណោហេតតកੰភិក្ខវេមមសាវកានំភិក្ខុនំកាលីអភិធម្មតកានំយតិទាំងចលបន្តកោចេថោវិវត្តកុសលានំយតិទាំងចលបន្តកោបញ្ញាវិវត្តដកុសលានំយតិទាំងមហាហើយវានឹងខ្ញុំទៅអានរហូតចង់អានឲ្យដល់កន្លែងសីវលីអរណវិវេរីនំយតិទាំងសុភូតិតេខិណាយានំយតិទាំងសុភូតិអរញ្ញកានំយតិទាំងរេវតោខតិរវតិយោឈាយីនំយតិទាំងកង្ខារេវតោអារភវិរិយនំយតិទាំងសោណោកោលវិសោកលយានវត្តកាវត្តករណានំយតិទាំងសោណោកុដិកណោលាភីនំយតិទាំងសីវលីនេះបងប្អូនណាលាភីនំយតិទាំងសីវលីសទ្ធាវិមុតតានំយតិទាំងវត្តវត្តលីវវកលីតិនៅមានច្រើនទៀតអេតតកៈភិក្ខុអេតអ្នកពូកែឯកដូចពីខាងដើមមកថាអេតតកៈភិក្ខវេសាវកានំភិក្ខុនំរតញ្ញូនំយតិទាំងអញ្ញាកោដញ្ញោមហាបញ្ញានំយតិទាំងសារីបតោអតិមន្តានំយតិទាំងមោគលានោចង់និយាយថាព្រះអង្គសម្ដែងថាមនីភិក្ខុទាំងឡាយបណ្ដាពួកភិក្ខុអ្នកដឹងរាត្រីដែលជាសាវកតថាគតស្រេចទៅលើអញ្ញាកោដញ្ញៈភិក្ខុដែលបួសមុនគេដឹងរាត្រីយូរជាងគេនិងអញ្ញាកោដញ្ញៈបណ្ដាភិក្ខុដែលមានប្រាជ្ញាច្រើនមហាបញ្ញាដែលទាំងសិរីបុត្រតោអ្នកដែលមានបញ្ញាច្រើនគឺទៅលើសិរីបុត្រហើយហើយអ្នកដែលមានរិទ្ធច្រើនគឺទៅលើមោគលានហើយភិក្ខុអ្នកពោលពាក្យកំចាត់កិលេសស្រេចទៅនឹងមហាកសបៈមហាកសបៈបកែពោលពាក្យដែលគេហៅថាកំចាត់បងដើម្បីយើងកំចាត់បងកិលេសព្រោះលោកមហាកសបៈលោកខាងសន្តោសលោកឯកទេសខាងទ្រទ្រង់នៅសម្ពុតបាំងសុកូលមហាកសបៈសន្តោសហ៎អញ្ចឹងបើសិនបើយើងអានេះខ្ញុំចង់លើកឡើងអំពីអេតតកៈភិក្ខុមានច្រើនមិនមែនមានតែសីវលីទេអញ្ចឹងបើសិនបើយើងទៅបន់សីវលីទៅបូជាសីវលីបានលៀបណាបានលៀបមានលៀបអញ្ចឹងយើងទៅបន់មោគលានដែរទៅរូបមោគលានដូចវត្តវត្តវត្តលោកគ្រូសានសុជាក៏គាត់ធ្វើដែរមានរូបសាវកមហាសាវកអតីសិអតីសិអតីអសីតិមហាសាវកអីហ្នឹងមានរូបច្រើនកោដញ្ញៈក៏មាននៅនឹងដែរទៅទៅទៅថ្វាយកោដញ្ញៈទៅទៅទៅបូជាយកតេយទានទៅបូជាដល់ព្រះមហាមោគលានទៅយើងនឹងមានឫទ្ធិអំណាចចេះហោះចេះហើរចេះដើរលើទឹកអីចឹងទៅវាមិនអាចបងប្អូនហើយបើសិនបើយើងចង់បានបញ្ញាបញ្ញាសម្រេចបានតាមរយៈការបូជាដូចដែលយើងថាទៅបូជាសីវលីបានលៀបហ្នឹងយើងទៅបូជាព្រះសិរីបុត្រទៅរូបសំណាករបស់ព្រះសិរីបុត្រយើងទៅបូជាទៅយើងទៅបូជាទៅយើងនឹងបានបញ្ញាច្រើនហើយថាវាមិនអាចបងប្អូនណាវាមិនអាចអញ្ចឹងអ្វីដែលយើងធ្វើហ្នឹងយើងធ្វើវាមិនដូចអ្វីដែលសីវលីដែលលោកធ្វើដើម្បីបានទៅជាអ្នកឯកទេសខាងភ្នែកមានលៀបវាយើងអត់បានធ្វើអញ្ចឹងដល់យើងទៅគិតថាសីវលីហ្នឹងជាអ្នកកំពូលឯកខាងផ្នែកមានលៀបអញ្ចឹងទៅបូជាសីវលីទៅបានលៀបហ៎ជោគជ័យមានលៀបមានជ័យវាទៅមិនរួចបងប្អូនណាមិនអាចទេពីព្រោះសីវលីដែលទៅជាអ្នកមានលៀបមិនមែនសីវលីទៅបូជារូបសំណាក សីវលីទៅយកដង្វាយដែលពិសេសប្រណិតប្រកបទៅដោយបញ្ញាវិចិត្ររបស់នឹងឲ្យទៅជារបស់ដែលគេថាល្អពិសិដ្ឋហ្នឹងដោយអំណាចនៃបញ្ញាដែលខ្លួនបានរៀបចំឲ្យដោយល្អដោយអំណាចរបស់នឹងវាកម្រដោយអំណាចនៃសទ្ធាចិត្តដែលកើតឡើងចំពោះព្រះសង្ឃដែលមានព្រះសម្មាសម្ពុទ្ធជាប្រធាននៅក្នុងការនោះអញ្ចឹងបានសីវលីសម្រេចបានទៅជាអ្នកដែលមានលៀបកំពូលអ្នកមានលៀបហើយមិនមែនតិចទេណាបងប្អូនមិនមែនតិចទេបើយើងរាប់អំពើដែលលោកធ្វើហ្នឹងគឺវាច្រើនណាស់កំពូលអ្នកដែលមានគុណធម៌ជាន់ខ្ពស់ទៅទៀតផងហ្នឹងរឿងសីវលីអញ្ចឹងបងប្អូនកុំឲ្យចេះតែជឿយើងជឿអូជឿតែប្រេះតែផ្ដាស់ជឿមែនតើហើយខ្ញុំក៏ធ្លាប់ឮក្នុងបើកវងកញ្ចក់បន្តិចមានពុកម៉ែមានបងប្អូនយើងខ្លះឆ្លោះគ្នាដោយសាររឿងភ្នោឪពុកម្ដាយរឿងភ្នោឪពុកម្ដាយគេថាយាអ៊ុនដាក់កូនច្បងកូនដើមកូនកណ្ដាលកូនអីយ៉ាងម៉េចដល់ពេលដែលអ្នកខ្លះគេថាបាក់អាភ្នោឆ្វេងភ្នោស្ដាំដាក់ឆ្វេងដាក់ស្ដាំដាក់អីណាណីអ្នកខ្លះដណ្ដើមរឿងលើកម្ដាយនឹងមកដាក់នៅស្រុកនេះអានេះចង់ដាក់នៅស្រុកនោះដោយសារអីដោយសារគិតថាទៅជាឆុងទៅជាអីអាហ្នឹងវាជារឿងតែប្រទេសតែផ្ដាស់មែនតើតែប្រទេសតែផ្ដាស់បងប្អូនជំនឿនេះគឺជាជំនឿតែប្រទេសតែផ្ដាស់វាមិនអាចអញ្ចឹងទេសាកសពឪពុកម្ដាយរបស់យើងដូនតារបស់យើងដែលលោកបានចែកឋានទៅហើយលោកគ្មានទៅមានចេតនាទៅធ្វើឲ្យកូនឲ្យចៅទៅជាយោអ៊ុនដាក់អរៈធ្វើវាអត់មានវាគ្មានដូនតាណាអញ្ចឹងបងប្អូនណាគេចេះតែលើកឡើងបង្កទៅជាហេតុដើម្បីឲ្យយើងជឿហើយកណាយើងជឿទៅធ្វើទៅវាសំប្រកបគប់ជួនដោយហេតុណានីមួយទៅស្រាប់តែសម្រេចបានទៅវាគិតថាអានឹងវាជារឿងត្រឹមត្រូវអញ្ចឹងតែម្ដងទៅថាធិតបិទវាមិនអញ្ចឹងទេអញ្ចឹងវាជារឿងតែប្រេះតែផ្ដាស់ជំនឿប្រេះផ្ដាស់កើតឡើងវាធ្វើឲ្យយើងប្រេះផ្ដាស់វាធ្វើឲ្យយើងប្រេះផ្ដាស់បងប្អូនណាពិបាកអ្នកខ្លះជំនឿរហូតទៅដល់ធ្វើអំពើដែលអាចប៉ះពាល់ទៅដល់សុខភាពមានបញ្ហាសុខភាពអ្នកខ្លះដល់ទៅស្លាប់ខ្លួនទៀតក៏តែមាននៅសម័យនេះហើយសម័យយើងមានពេទ្យសម័យយើងមានវិទ្យាសាស្ត្រសម័យដែលយើងអាចមើលឃើញអាចគិតយល់បងប្អូនណាយើងកុំចេះតែជឿទៅប្រេះទៅប្រាស់បើនៅតែជឿអញ្ចឹងទៀតវាជាជំនឿដែលស្មោកគ្រោកបងប្អូនជំនឿស្មោកគ្រោកគ្មានបើយើងនិយាយអំពីការបន់ឲ្យសម្រេចមានតែសីវលីណាប្រកែជាងព្រះទេអស្ចារ្យជាងព្រះទេព្រះអស្ចារ្យជាងគេជុំមិនទៅបន់ព្រះតែហ្មងទៅឲ្យសម្រេចទៅយកទេយវត្ថុទៅបន់ព្រះហ្នឹងសម្រេចទៅវាមិនអាចបងប្អូនណាការដែលយើងទៅបន់ព្រះលើកដង្វាយថ្វាយព្រះគឺជាការនឹករលឹកដល់គុណរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គកសាងបារមី4អសង្ខ័យកម្រៃមួយសែនផែនដីចាប់ពីព្រះអង្គអាហ្នឹងគ្រាន់តែមិនរាប់តាំងពីការសច្ចាហើយនឹងការអធិដ្ឋានក្នុងចិត្តវាយូរច្រើនជាងនឹងទៀតយើងរលឹកទៅដល់គុណព្រះប៉ុន្តែវាមិនមែនថាទៅបន់ហើយដាក់ដង្វាយទៅស្រាប់តែយើងទៅជាអ្នកមានបានមកបំពេញដោយមិនប្រកបសេចក្តីព្យាយាមដោយមិនបានធ្វើអ្វីដែលជាអំពើគេហៅប្រយោជន៍បច្ចុប្បន្នសកម្មភាពបច្ចុប្បន្នបូករួមជាមួយនឹងបន់ចាស់ពីអតីតដែលយើងបានសន្សំមកហើយមកផ្គុំគ្នាជាមួយនឹងប្រយោគបច្ចុប្បន្នឲ្យយើងវាចេះតែកាក់កបឲ្យវាចេះតែហេងទៅនោះយើងមិនអាចបងប្អូនណាវាមិនអាចអញ្ចឹងតាក់ទងទៅនឹងជំនឿដែលយើងចេះតែជឿតែប្រេះតែផ្ដាស់បាតណាបាតណីនេះធ្វើឲ្យយើងកាន់តែយ៉ាប់បងប្អូនណាជីវភាពរបស់យើងយ៉ាប់សុខភាពរបស់យើងយ៉ាប់ក្រហើយពិបាកហើយនៅទៅយកលុយដែលយើងយ៉ាប់ពិបាកនឹងរនឹងទៅធ្វើនៅអំពើដែលធ្វើឲ្យយើងកាន់តែយ៉ាប់បន្ថែមទៀតទៅគិតថាយើងនឹងទៅជាស្រួលធូរធារយ៉ាងម៉េចមិនបានកើតមិនកើតទេបងប្អូនណាគ្មានផ្លូវគ្មានផ្លូវនឹងទេអញ្ចឹងសូមពុកម៉ែបងប្អូនមានការយល់ឲ្យវាសមទំនងបន្តិចឲ្យវាត្រឹមត្រូវបន្តិចបើយើងយល់មិនត្រឹមត្រូវទេអានឹងវាកាន់តែទៅកាន់តែឆ្ងាយដូចធម៌សូត្រមួយលោកតែងសូត្រណាលោកតែងសូត្រអានំបានំវដ្ឋាំងយានំមេលាកន្ធំវិលេបណំសាយាវសថំបតិបាយ៉ាងទានវត្ថុអ៊ីមេទេសៈនោះបាទ អ្នកឲ្យវត្ថុ10យ៉ាងបងប្អូនណាបាយទឹកសម្ពោធសម្លៀកបំពាក់នំចំណីសពបែបសពយ៉ាងហ្នឹងអ្នកឲ្យបាយឈ្មោះថាឲ្យកម្លាំងពីព្រោះនៅពេលដែលយើងចង់បានកម្លាំងយើងឲ្យការបរិភោគទៅនៅពេលដែលគេបរិភោគទៅគេមានកម្លាំងនៅពេលដែលយើងឲ្យកម្លាំងទៅគេយើងនឹងបានកម្លាំងពីព្រោះយើងបានកម្លាំងគេតែកាលណាយើងដាំអីវាដោះអាហ្នឹងហើយបងប្អូនណាដាំស្វាយវាដោះស្វាយដាំល្មុតវាដោះល្មុតដាំតរ៉េនវាដោះតរ៉េនហើយវាមិនអាចដាំតរ៉េនទៅដោះស្វាយទេអញ្ចឹងកាលណាយើងឲ្យបាយយើងឲ្យអាហារហូបចុកអាហ្នឹងប្រកាសជាបានកម្លាំងមកវិញហើយអាហ្នឹងប៉ាហ្នឹងវត្តថាំងឲ្យសម្ពុតឲ្យសម្ពុតឈ្មោះថាឲ្យសម្បល់ពីព្រោះដូចយើងដើរតាមអាហារក្តៅណាឲ្យហាក្តៅដើរហាក្តៅបើកាលណាយើងឲ្យមានសម្លៀកបំពាក់វាខ្មៅបងប្អូនណាវាខ្មៅសាច់បើកាលណាយើងមានសម្លៀកបំពាក់អីហុំព័ទ្ធអីត្រឹមត្រូវច្បាស់លាស់សាច់របស់យើងស្បែករបស់យើងវាអត់ខ្មៅអញ្ចឹងអ្នកឲ្យមិនខ្មៅដល់គេយើងនឹងទទួលបានមិនខ្មៅយើងនឹងបានសម្បុរល្អអាហ្នឹងបានហ្នឹងវត្តថាងយានហ្នឹងអ្នកឲ្យយានឈ្មោះថាឲ្យសេចក្តីសុខពីព្រោះអុបយើងពេលដែលយើងធ្វើដំណើរ1គីឡូដី2គីឡូដី10គីឡូដី20គីឡូដីយើងនៅវាហត់ណាស់វាពិបាកណាស់វាវេទនាណាស់តែនៅពេលដែលយើងបានយានជំនិះជិះនៅវាស្រួលខ្លួនបងប្អូនទៅដល់គោលដៅដោយមិនលំបាកវាស្រួលខ្លួនណាស់បើយើងធ្វើដំណើរពីនេះទៅដល់បាត់ដំបងហ្នឹងមិនដឹងថ្ងៃណាដល់ហើយគឺវេទនាណាស់ងំដល់ប៉ុន្តែនៅពេលដែលមានយានជំនិះជិះយើងទទួលបានយើងឲ្យយានជំនិះគេជិះអញ្ចឹងយើងនឹងបានសេចក្តីសុខពីព្រោះយើងឲ្យសេចក្តីសុខដល់គេអាហ្នឹងប៉ាហ្នឹងវត្តថាំងយានហ្នឹងមាលាកនថាំងវិលេឲ្យឲ្យគ្រឿងកោបគ្រឿងតបតែងដូចយើងបូជាផ្កាបូជាអីហ្នឹងចំពោះមេដាបេដាចំពោះអ្នកមានសិលយើងទៅបូជាចំពោះព្រះពុទ្ធបដិមាកព្រះពុទ្ធរូបអីហ្នឹងទៅទីលានទៅបច្ចេកដីទៅអីហ្នឹងអាហ្នឹងយើងឲ្យភាពស្អាតភាពស្អាតភាពការតបតែងអញ្ចឹងយើងនឹងបានភាពស្អាតនឹងមកវិញពីព្រោះយើងបានដាំភាពស្អាតបាទយើងឲ្យប្រទីបណាឈ្មោះថាឲ្យភ្នែកឲ្យគេភ្លឺគេល្ងិតយើងដុតបំភ្លឺទៅគេភ្លឺគេមានឱកាសឃើញអញ្ចឹងនៅពេលដែលយើងឲ្យពន្លឺទៅគេយើងនៅមិនបាននៅការភ្លឺមកវិញភ្លឺទាំងភ្នែកភ្លឺទាំងបញ្ញាបនិស្ស័យនៃបញ្ញាផងដែរអញ្ចឹងអានឹងគេហៅថាវាមានហេតុមានផលជាគ្រឿងកាន់យកកុំឲ្យគេថាចង់បានបញ្ញាបូជាព្រះសិរីបុត្រទៅបានបញ្ញាចង់បានរិទ្ធយើងទៅបូជាព្រះមហាបុគ្គលានទៅយើងបានរិទ្ធដែរដូចចាស់ចាស់គាត់តែងឲ្យពោឯស្អាតដូចនាងវិសង្ខាណាមានបញ្ញាដូចព្រះមហោសថអីអីហ្នឹងអាហ្នឹងគ្រាន់តែជាពាក្យពោជ័យដែលសាទរជាមួយនឹងសទ្ធាចិត្តដែលយើងបានចូលបច្ច័យហ្នឹងលោកតាគាត់ឲ្យពោទៅជាការប្រសិទ្ធិពោជ័យប្រសិទ្ធិពោជ័យហើយវាត្រូវនឹងរឿងនឹងផងហើយវាក៏ជាការចងចាំមួយដល់យើងដែរថាព្រះមហោសថហ្នឹងជាអ្នកសម្បូរបញ្ញាអញ្ចឹងបើយើងចង់បានបញ្ញាអញ្ចឹងទៅយើងដើរដំណើរតាមព្រះមហោសថហើយព្រះមហោសថលោកមានបញ្ញាយ៉ាងម៉េចខ្លះទៅមើលរឿងព្រះមហោសថអីដូចនាងអមរាយណាមានបញ្ញាដូចព្រះមហោសថបញ្ញាមុះមុតរិទ្ធដូចព្រះមោគលានតាតាគាត់ឲ្យពោហ្នឹងវាអត់មានខុសអត់មានត្រូវអីក៏ប៉ុន្តែគាត់ថាយើងគិតឲ្យវាត្រូវតាតាអាចារ្យគាត់ឲ្យពោវាគ្រាន់តែជារបៀបពិធីដែលគាត់ឲ្យមកគាត់ប្រាប់យើងថាវាអញ្ចេះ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 ប៉ុន្តែមិនមែនថាគាត់តែបូជាទៅសម្រាប់ត្រឹមប៉ុណ្្នឹងទៅវាជោគជ័យតាមរយៈដែលយើងធ្វើប៉ុណ្្នឹងណាវាអត់ទេបងប្អូនណាវាអត់ទេអញ្ចឹងយើងចង់បានអីយើងដាំអានឹងទៅវាបានយើងចង់បានលុយយើងដាំលុយបងប្អូនដាំលុយធ្វើការឈ្មោះថាដាំលុយបានមួយខែប្រហែលមួយខែប្រាក់ខែ300ប្រាក់ខែ500 1000 2000 10000 20000ទៅតាមមុខតំណែងហ្នឹងអាហ្នឹងគេថាយើងដាំលុយយើងដាំលុយហើយហើយអ្នកខ្លះទៀតអត់ទេគាត់ទៅបើកហាងលក់កាហ្វេមួយខែចំណេញបាន4 500 1000 2000 10000 20000តាមកន្លែងតូចធំទីផ្សាររបស់គាត់ហ្នឹងអាហ្នឹងគេដាំលុយបងប្អូនណាយើងចង់បានលុយយើងទៅដាំលុយបើយើងអត់ដាំលុយហើយយើងអង្គុយបន់ដើម្បីបានលៀបវាទៅមិនរួចវាបានតែអ្នកដែលធ្វើបរិយាកាសឲ្យយើងយកទៅបន់ហ្នឹងហើយយើងវាអត់បានអីណាវាបានតែគេនេះបង្កបរិយាកាសឲ្យយើងចូលទៅបន់ហ្នឹងអញ្ចឹងខ្ញុំលើកឡើងនេះមិនមែនចង់មានចេតនាអីទៅបន្ទោសតបតជាមួយនឹងអំពើណាមួយគ្រូណាមួយអ្នកណាមួយទេគាត់ថាចង់ចូលរួមនៅក្នុងការលើកជាគំនិតណាគំនិតដែលមានហេតុមានផលជាគំនិតជារឿងត្រឹមត្រូវនៅក្នុងរឿងនោះនោះកុំឲ្យ ចេះតែចាញ់បោកគេបងប្អូនណាចាញ់បោកគេខ្ញុំឃើញចាញ់បោកគេច្រើនណាអ្នកខ្លះរៀនទៅរៀនចាញ់បោកគេទៅគេកើបលុយបានមកកភ្លុះឲ្យយើងរៀនហើយដូចមិនឃើញចេះអីប្រមាណផងចេះតែទៅទៀតហើយរៀនកាលពី4 10ឆ្នាំជាងមុនខ្ញុំឃើញអ្នកខ្លះប្រមូលលុយមួយវគ្គ10ដុល្លារ20ដុល្លារ50ដុល្លារ100ដុល្លារ500ដុល្លារ1000 2000 3000ក៏តែមានដែរហើយរៀនហើយអត់សឹងចេះអីប្រមាណផងសឹងឲ្យចាញ់ការស្រាវជ្រាវផងខ្លួនឯងផងអញ្ចឹងចេះតែទៅហ្នឹងពេលខ្លះវាចេះតែធ្វើបងប្អូនយើងចេះតែធ្វើគេចេះតែបានយើងចេះតែអស់គេចេះតែបានយើងចេះតែបងនៅពេលដែលយើងធ្វើដល់មានប្រកបដោយបញ្ញាព្រោះព្រះព្រះអង្គឲ្យយើងជឿអីក៏ជឿទៅក៏ប៉ុន្តែជឿឲ្យវាមានបញ្ញាទៅជាមួយផងហើយ50 50ជំនឿ50បញ្ញា50សទ្ធា50បញ្ញា50បើកាលណាយើងជឿខ្លាំងពេកវាទៅជាជឿខុសជឿរហូតដល់100ខ្វះបញ្ញាអញ្ចឹងវាជាជំនឿដែលខុសហើយបើកាលណាយើងមានតែបញ្ញាអត់មានជំនឿវាទៅជារឿងអួតក្អេងក្អាងកំពេងកំប៉ោងព្រោះបញ្ញាអួតតែខ្លួនឯងនោះវាឆ្លាតគ្រប់រឿងខ្វះជំនឿអញ្ចឹងជំនឿនិងបញ្ញាគឺត្រូវឲ្យវាស្មើគ្នាណាថ្លឹងឲ្យស្មើគ្នាដោយយើងយកសតិសតិនឹងចូលទៅជាគ្រឿងថ្លឹងថ្លឹងសទ្ធានិងបញ្ញាកុំឲ្យវាផ្អៀងណាឲ្យវា balance ឲ្យវាស្មើគ្នាជឿឲ្យមានបញ្ញាមានបញ្ញាឲ្យវាមានជំនឿផងកុំឲ្យបញ្ញាពេកដូចអ្នកវិទ្យាសាស្ត្រគាត់ថាគាត់មិនជឿថាមានទេវតាប្រអិនប្រព្រំយំយាកមកពីណាបើមិនដែលឃើញផងយើងគាត់ជឿទៅលើថាអ្វីដែលគាត់ឃើញទៅលើតែបញ្ញាអានេះក៏វាមិនគ្រប់ជ្រុងជ្រោយបើកាលណាយើងជឿតែប្រអិនប្រព្រំយំយាកពេកដោយមិនយកបញ្ញាមកថ្លឹងថ្លែងវាស់វែងស្ទាបស្ទង់មើលវាទៅជារឿងជំនឿអាចនឹងវាជ្រុលណាវាជ្រុលនិយមពេកអញ្ចឹងសទ្ធានិងបញ្ញាព្រះអង្គឲ្យស្មើគ្នាហើយដល់អារម្មណ៍វិរិយៈសេចក្តីព្យាយាមជាមួយនឹងសមាធិក៏ព្រះអង្គឲ្យស្មើដែរកុំឲ្យសមាធិពេកកុំឲ្យព្យាយាមពេកដល់កាលណាយើងព្យាយាមខ្លាំងពេកដោយខ្វះសមាធិជាគ្រឿងខ្លាំងជាគ្រឿងទៅអបស្ទប់ជាមួយវាទៅជារឿងព្យាយាមខុសទំនងហើយបើថាអង្គុយសមាធិអង្គិតថាសមាធិវាខ្វះសេចក្តីព្យាយាមវាទៅជារឿងងងុយងក់ងក់អញ្ចឹងវាត្រូវតែមានសតិចូលមកថ្លឹងអាសមាធិជាមួយនឹងអាសេចក្តីព្យាយាមហ្នឹងឲ្យវាស្មើគ្នាផងអញ្ចឹងវាមានណាបងប្អូនវាមានក្បួនណាហើយទាំងអស់ហ្នឹងមាននៅក្នុងបត្រៃបិដកបត្រៃបិដកមានការសម្ដែងច្បាស់លាស់ស្អាតណាប្រកបណាបងប្អូនប្រកបវិជាលយមែនតើណា logic មែនតើពិសិដ្ឋមែនតើអស្ចារ្យមែនតើខ្ញុំមិនដឹងថាយកមកនិយាយយ៉ាងម៉េចរឿងបត្រៃបិដកហើយដោយការពីមុនរឿងបត្រៃបិដកមានការគិតគូរថាអញ្ចេះអញ្ចោះអីអ្នកខ្លះថាអញ្ចេះអញ្ចោះរឿងបត្រៃបិដកវាជារឿងអាក្រក់អាក្រីមែនតើណាហើយខ្ញុំសួរថាប្រហែលនេះអានបត្រៃបិដក110ក្បាលអ្នកខ្លះមិនបានអានមួយក្បាលផងអ្នកខ្លះមិនបានប៉ះមួយទំព័រផងខ្ជិលអូសឆ្អឹងអ្នកខ្លះមិនបាច់ថាដល់ដាក់ថ្នាក់អានសូម្បីតែស្ដាប់មិនដែលបានស្ដាប់ផងហើយមកហ៊ានថាវាតម្លៃថាវាចេះចេះអញ្ចឹងអូហូយយខ្ញុំស្ដាប់មើលទៅវាបើថាពាក្យនិយាយរឿងក្នុងរឿងចិនគេថាប្រហើនប្រហើនប្រហើនពេកហើយនេះប្រហើនពេកហើយអញ្ចឹងរឿងបត្រៃបិដកជារឿងល្អត្រឹមត្រូវហើយមានរបស់ល្អល្អត្រឹមត្រូវនៅក្នុងបងប្អូននៅនឹងខ្ញុំដែលអាចខ្ញុំដឹងចាំព្រិលមកថាមានអីមានអីចង់ដឹងរឿងអីខ្ញុំអាចម៉ាក់ម៉ាក់ទៅរកអាចឃើញដោយសារយើងមានបច្ច័យនៃការអានយើងធ្លាប់អានព្រោះសម័យខ្ទង់កំឡុង9ជាងបងប្អូន9ជាងមកដល់2000ជាង2005 2006 2007ហ្នឹងគឺជាអ្វីដែលខ្ញុំប្រឡូកជាមួយរឿងបត្រៃបិដករឿងបត្រៃបិដករឿងអដ្ឋកថារឿងដីការឿងយោជនារឿងអីហ្នឹងរៀនសប្បាយរៀនបងប្អូនកាលនោះកាលនៅក្មេងអត់ទាន់មានគេហៅថាការជាប់ជំពាក់ជាមួយនឹងទទួលភារៈរឿងចាំកូនរឿងគ្រួសាររឿងអីទេកាលហ្នឹងយើងដឹងតែពីរឿងរៀនអូយរៀនសប្បាយមែនទែន24ម៉ោងរៀន20ម៉ោងបងប្អូន20ម៉ោង21ម៉ោងគេងតិចតួចបំផុតសប្បាយរៀនអញ្ចឹងទៅក៏ធ្លាប់មានបច្ច័យនៃការអានកាលពីសម័យពីដើមអើងអើយមកហ្នឹងក៏ខ្ញុំអាចគិតទៅម៉ាក់ទៅហើយសម័យទៅហើយមើលមេត្តាបន្ថែមទៀតទៅយើងអាចរកនោះឃើញនៅក្នុងបត្រៃបិដក ចឹងខ្ញុំចង់ចូលរួមចំណែកប៉ុណ្្នឹងចោះដើម្បីជូនដល់ពុកម៉ែបងប្អូនកុំឲ្យចេះតែថាចេះតែជឿវ៉ាប់ជឿវ៉ាប់ជឿដែលខ្វះបញ្ញាហ្នឹងវាមិនមែនជារឿងត្រឹមត្រូវទេបាទអញ្ចឹងខ្ញុំសូម live ប៉ុណ្្នឹងចោះព្រោះភ្លៀងហើយមិនចង់លួចម៉ោងក្រុមហ៊ុនច្រើន AMC ចេះតែមើលមុខណាសូមជំរាបលាប៉ុណ្្នឹងចោះ។